សម្បត្តិវប្បធម៌ខ្មែរដែលបានចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកសម្បត្តិវប្បធម៌ខ្មែរបែងចែកជាពីរគឺសម្បត្តិបេតិកភណ្ឌរូបិយនិងសម្បត្តិបេតិកភណ្ឌអរូបិយចង់ដឹងថាមានសម្បត្តិវប្បធម៌ណាខ្លះដែលបានដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកថាយើងអញ្ជើញទៅតាមដានទស្សនាទាំងអស់គ្នាសម្បត្តិបេតិកភណ្ឌរូបិយទី1ឧទ្យានជាតិបុរាណវិទ្យាអង្គរ14ធ្នូឆ្នាំ1992ទី2ប្រាសាទព្រះវិហារចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7កក្កដាឆ្នាំ2008ទី3តំបន់ប្រាសាទសម្បូរព្រៃគុកចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី8ខែកក្កដាឆ្នាំ2017ទី4ប្រាសាទកោះកេរដែលចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោក17កញ្ញាឆ្នាំ2023សម្បត្តិវប្បធម៌អរូបិយទី5របាំព្រះរាជទ្រព្យចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2008ទី6ល្ខោនស្រមោលស្បែកធំដែលចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី25វិច្ឆិកាឆ្នាំ2005ទី7ល្បែងទាញព្រឹត្តចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី2ធ្នូឆ្នាំ2015ទី8ចាប៉ីដងវែងដែលចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ទី9ល្ខោនខលវត្តស្វាយអណ្ដែតចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី28វិច្ឆិកាឆ្នាំ2018ទី10គុនល្បុក្កតោចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី29វិច្ឆិកាឆ្នាំ2022ទី11ក្រមាខ្មែរចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃទី4ធ្នូឆ្នាំ2024សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់